ធ្វើម៉េចបានក្លាយជាអ្នកមានអូន? យើងធ្វើអ្នកក្រទៅនោះយើងក្លាយជាអ្នកមានម្ដង ចា ចា។ ចឹងមុននឹងក្លាយជាអ្នកមានត្រូវធ្វើអ្នកក្រសិន ហ្នឹងហើយ។ ចេះអីធ្វើអ្នកក្រ20ឆ្នាំមកមិនបាននៅតែអត់មាន? ដល់ឯងយកប្តីធ្វើនោះឯងក្លាយជាអ្នកមានហើយ ចា ហ្នឹងហើយ។ អូយកប្តីក្លាយជាអ្នកមាន? ហ្នឹងហើយ។ ហើយចាំបើសិនជាអ៊ីយកប្តីទៅនៅតែក្រដែរកិនមិន? អាហ្នឹងដល់យកសាច់មិនដឹង។ ចឹង ហ្នឹងហើយ។ ចឹងគេក៏ភ្នាក់មានដោយសារគេយកប្តីចឹង? ហ្នឹងហើយអូនឃើញគេមានដៃហ្វិចមកគ្នាឯងឯងអត់តាន់យកប្តីទេ? យកណាគេឥឡូវយកណាគេ? វាយប្រោពេញដៃ។ ចឹង ហ្នឹងហើយ។ ចាំបើឲ្យអ៊ីយកប្តីយកប្តីបែបណា? យកប្តីអានេះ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  ម៉េច? សាច់ដុំហ៎។ ច្រឡាញ់ខ្លួនឯងមកឲ្យអ៊ីយក ឲ្យឯងយកសាច់ដុំមិនយក? សាច់ដុំ1លយមែន? ហ្នឹងហើយសាច់ដុំអូនឲ្យឯងយកហ្មង ចឹង ហ្នឹងហើយ។ ចុះណៃ អូនឯងអូនអត់យកទេ។ កាលមិនយក? អូនអូនដល់20ឆ្នាំគឺអូនមិនយក។ ចឹង ហ្នឹងហើយ។ ហើយយកអី? ហើយចុះឯងចាស់ហ្នឹងគាត់ពេញកមុំឲ្យឯងយកឡើយហ្នឹងទៅយ៉ាត់យ៉ាត់ដៃក្រោយ ហើយយកបើអ៊ីបងចេះដាំបាយហងយកប្តីកាត់ នេះយកប្តីទឹកកើតប្តីចាស់ដាំបាយអូទៀតប្តីធ្វើឲ្យត្រូវហ្នឹង ចឹង ហ្នឹងណា អូ ប្តីប្រើអូតូណាទៅហ្នឹងទាំងផ្សេងហ្មង ចឹងចឹងយកប្តីទៅប្តីអ្នកដាំបាយឲ្យ ហ្នឹងហើយប្តីល្អណាស់ ចឹង ចា បើមានបញ្ហា